បាទសួស្តីបងប្អូនអរគ្នាថ្ងៃនេះថតទៀតហើយនៅជាការតែរៀនល្ងាចម៉ោង6ហើយថ្ងៃលិចបាត់ហើយថ្ងៃលិចបាត់ហើយអត់សូវច្បាស់ទេម៉ោងច្រើនហើយម៉ោង6បាត់ហើយតែមើលទៅវារៀងនៅភ្លឺដែរអត់អីទេបាទជួយ Subscribe អរគ្នាផងបងប្អូន Channel ថ្មីបាទមានអីមុខពេលចឹងទៅសចាំងជាមួយពលឺដែលថ្ងៃអត់ទាន់លិចបងប្អូនសស្គូមុខអាហ្នឹងមកទៀតឯងមកស្រោចដំណាំដាំតែបន្លែតែមានផ្កាមានអីទៀតដាំមនោកណ្ដងឡើងត្រើមដើបដែរបងប្អូនថតវាងើយតិចដោយសារត្រូវការពលឺតិចពលឺព្រះអាទិត្យចឹងវារៀងបើថតស្មើទៅវារៀងល្ងិតដោយសារថ្ងៃលិចបាត់ហើយបងប្អូនបាទនៅវីដេអូក្រោយៗទៀតខ្ញុំនឹងចែករំលែកទាក់ទងទៅនឹងចំណេះដឹងទាក់ទង YouTube ចឹងចាំតាមដានទាំងអស់គ្នាបងប្អូនបាទស្ពៃឥឡូវកាប់ដីថ្មីឯងចិត្តដាំអីថែមទៀតឯងអាចារ្យយើងនេះបោចចោលឥឡូវដាំថ្មីទៀតឯងពងគិតមើលសិននឹងដាំអីទៀតឯងដាំស្ពៃឬក៏ដាំអីទៀតចឹងមានប៉ុណ្្នឹងឯងបងប្អូនបាទអរគុណច្រើនបាទអរគុណច្រើនជំរាបលាបងប្អូនទាំងអស់គ្នា។